មកយើងក៏ដើរលើទឹកបានចាខ្វះហ្នឹងវាទឹកជ្រាបខ្វះហ្នឹងវាទឹកតូចតូចពេកអញ្ចឹងបានគាត់ដើរទៅមកក្នុងមើលចាប់ត្រីមើលមើលឃើញអត់ខែស្រូវទុំដាក់កាត់វាស្រែនេះគេច្រូតហើយហើយខ្លាំងហើយអាហ្នឹងទឹកក្នុងស្រែគាត់ខ្លាំងហើយអត់មានមានត្រីទូចទូចមានខ្យងមានក្តាមមកគូចង់ចាប់ដើរមកខាងមុខមកមកគូចង់ចាប់មួយgo ហេតទៅមុខម៉ាក់ម៉ាក់ម៉ាក់យើងទៅហោពូចាប់ត្រីចឹងយើងទៅហោពូចាប់ត្រីទៅហើយបានយើងមើលត្រីក្នុងធុងចាចាម៉ាក់ខ្លួនចាប់ត្រីអត់មានទេអត់មានទេនេះអានឹងស្រូវនេះវាទុំហ៎កូនចិត្តទុំតិចតិចវាទុំអស់ទៅជាពណ៌មីហ៎ស្អាតហ៎ណាកូនចង់ទៅខាងណាកូនទៅខាងណានេះអានេះអត់តាន់ចាញ់ស្រូវតុំឯទៅមិនចាញ់ខ្ចីឯកូននេះមកយ៉ាងណាទៅវ៉ាយវ៉ឡាម៉ាក់ឃីអាម៉ាក់ឃីគួរចាយចឹងគួរទៅតាមនេះទៅតាមនេះឯកូននេះកតុំរយឯតុំរយគាត់ខ្មៅនេះត្រីកនហ្វ្លាយអូទៅអូច្រើនណាស់នេះនេះនេះគួរណាគួរណាអានឹងសបកខ្ចងញ៉ាត់មុតដៃកូនអឺហឺ I am like in mac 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 ណាវិញផប់ខ្ញុំទៅនឹងផប់កូនចាស់ទៅនេះវាស្រែធំលឿងលើអើយ mac mac ចា